បទពិសោធន៍ជីវិតលោកតឹមមីនីគឺជាកូនកសិករនិងមានមុខរបរបន្ថែមមួយទៀតគឺកាត់ដេរពីលើមុខរបរធ្វើស្រែចម្ការនៅខេត្តត្បូងឃ្មុំលោកមានបងប្អូនបង្កើតចំនួន6នាក់នៅក្នុងនោះមានតែលោកម្នាក់ប៉ុណ្ណោះដែលបានរៀនខ្ពស់ជាងគេរហូតដល់ចប់ថ្នាក់អនុបណ្ឌិតដោយមានចំណងចំណូលចិត្តខាងការងារសង្គមស្រាប់លោកតឹមមីនីបានចាប់យកមុខជំនាញខាងសង្គមវិទ្យាដែលទទួលបានអាហារូបករណ៍ពីសាកលវិទ្យាល័យភូមិន្ទភ្នំពេញប៉ុន្តែចំណែកខ្ញុំគឺខ្ញុំมันបោះបង់ចិត្តមួយគឺថាมันបោះបង់អញ្ចឹងហើយក៏ជាខំតស៊ូរហូតទៅបានមករៀននៅទីក្រុងភ្នំពេញបាទហើយនៅក្នុងទីក្រុងភ្នំពេញទីសោតគឺខ្ញុំមិនសូវមានថវិកាគ្រប់គ្រាន់អញ្ចឹងយើងជាឱកាសជាសំណាងល្អដែរដែលខ្ញុំបានទទួលការផ្ដល់ឲ្យការស្នាក់នៅបាទនៅក្នុងវត្តមួយនៅក្នុងទីក្រុងភ្នំពេញបាទកាលដូចឆ្នាំ1979លោកតឹមមីនីថ្វីត្បិតតែមិនបានរងគ្រោះដោយផ្ទាល់ពីរបបខ្មែរក្រហមក៏ពិតមែនតែភាពឈឺចាប់និងការបាក់ស្បាតដែលបានបន្សល់ទុកពីរបបអោបខ្មៅមួយនេះនៅតែបានដិតដាមក្នុងអារម្មណ៍របស់យុវជនដែលកើតក្រោយរបបកម្ពុជាប្រជាធិបតេយ្យរូបនេះគឺតាមរយៈការដំណើរប្រាប់តគ្នាពីជនរងគ្រោះនៃរបប3ឆ្នាំ8ខែនិង20ថ្ងៃជាទូទៅគឺប្រជាពលរដ្ឋយើងនៅក្នុងប្រទេសកម្ពុជាឲ្យតែគាត់ដូចនៅគឺតែងតែរងផលប៉ះពាល់ហើយសម្រាប់ដល់ឡៃគ្រួសារខ្ញុំសម្រាប់បងប្អូនបកកើតគឺមិនមានទេប៉ុន្តែសម្រាប់តែក្រុមគ្រួសារទាំងមូលបាទជាបងប្អូនឪពុកម្ដាយខ្ញុំបាទពួកខ្ញុំធ្លាប់បានលឺពីជីដូនពីជីតារបស់ខ្ញុំបានប្រាប់បាទអញ្ចឹងគាត់បានបាត់បង់កូនរបស់គាត់ដែលជាត្រូវជាអ៊ំជាពូរបស់ខ្ញុំហ្នឹងចំនួន3រូបបាទហើយកាលពីសម័យនោះគាត់គឺពីររូបគាត់គឺជាមន្ត្រីរាជការនៅរបបចាស់របបណុលបាទតែគាត់ជាសាស្ត្រាចារ្យផងក្នុងរយៈពេលជិត20ឆ្នាំមកនេះលោកតឹមមីនីបានធ្វើការងារដោយមិនខ្លាចនឿយហត់និងបានបដិញ្ញាចិត្តខ្ពស់ដើម្បីដោះស្រាយរឿងរ៉ាវអតីតកាលពិសេសផលប៉ះពាល់ដោយសាររបបខ្មែរក្រហមលោកបានចុះទៅធ្វើការងារនៅក្នុងតំបន់ផ្សេងៗទូទាំងប្រទេសដើម្បីបង្កើតជាទីកន្លែងដែលមានសុវត្ថិភាពសម្រាប់អ្នករស់រានមានជីវិតនិងក្មេងជំនាន់ក្រោយដើម្បីពិភាក្សាអំពីអក្រកម្មដែលប្រព្រឹត្តក្នុងសម័យខ្មែរក្រហមទោះបីខ្ញុំមិនទាន់បានចូលរួមនៅក្នុងការងាររបស់អង្គការក្តីកាណាប៉ុន្តែខ្ញុំក៏តែងតែបានឮបាទនៅរឿងរ៉ាវបាទដែលឪពុកម្ដាយខ្ញុំបានប្រាប់ឬជាដូនតាខ្ញុំបានប្រាប់ពីទុក្ខលំបាកទាំងអស់ហ្នឹងហើយធ្វើឲ្យវាដិតនៅក្នុងអារម្មណ៍របស់ខ្ញុំអញ្ចឹងជាឱកាសមួយដែរនៅពេលខ្ញុំបានចូលនៅមហាវិទ្យាល័យខាងផ្នែកសង្គមវិទ្យាហ្នឹងខ្ញុំក៏បានបន្ថែមនៅកម្លាំងឬធម៌ពលមួយទៀតសម្រាប់ខ្ញុំនៅក្នុងការស្វែងរកកិច្ចការងារណាមួយដែលខ្ញុំអាចចូលរួមនៅក្នុងសង្គមជាតិរបស់យើងអញ្ចឹងជាចុងក្រោយខ្ញុំបានបង្កើតនៅអង្គការមួយដែលមានឈ្មោះថាអង្គការក្តីករណានេះឯងមែនទែនខ្ញុំដាក់ពាក្យជាភាសាខ្មែរបាទដោយសារតែវាជាអង្គការក្នុងស្រុកបាទហើយអង្គការក្តីករណានេះនៃដែលយើងអាចបកស្រាយសម្រាយទៅមានន័យថាយើងចង់ឲ្យអ្នកដែលគាត់មានបញ្ហានោះណាអ្នកដែលមានទុក្ខជួបលំបាកឬក៏មានបញ្ហាលំបាកពីមុនមកនោះបានសុខបច្ចុប្បន្នលោកតឹមមីនីគឺជានាយកប្រតិបត្តិអង្គការក្តីករុណាគឺជាអង្គការក្រៅរដ្ឋាភិបាលក្នុងស្រុកមួយដែលជួយសម្រួលដល់ការងារសាស្ត្រជាការរៀនសូត្រពិសេសទាក់ទងនឹងការទប់ស្កាត់អក្រកម្មនានានាពេលអនាគតទន្ទឹមនឹងគ្នានេះលោកក៏បានចូលរួមជាមួយបណ្ដាញក្នុងតំបន់និងអន្តរជាតិដើម្បីសហការប្រយុទ្ធប្រឆាំងនឹងការរំលោភសិទ្ធិមនុស្សនៅអំពើប្រល័យពូជសាសន៍ដែលជាបញ្ហាសកល
មានកិច្ចការមួយចំនួនដែលខ្ញុំបានធ្វើហើយមែនតែនជាកិច្ចការសាមញ្ញសាមញ្ញប៉ុន្តែធ្វើជាប់ជានិច្ចជាប្រចាំកិច្ចការសំខាន់នោះគឺយើងចូលរួមនៅក្នុងការងារផ្សះផ្សាផ្លូវចិត្តជនរងគ្រោះក៏ដោយអ្នករស់រានមានជីវិតកាលពីសម័យខ្មែរក្រហមតាមរយៈលើកទឹកចិត្តឲ្យពួកគាត់នៅក្នុងការជជែកបាទអំពីរឿងរ៉ាវដែលបានកើតឡើងហើយបើតាមយើងនិយាយថាតាមផ្នែកចិត្តសាស្ត្រគឺនៅពេលដែលយើងមានរឿងរ៉ាវជាកង្វល់រឿងរ៉ាវដែលជាទុក្ខលំបាកនៅក្នុងចិត្តបើសិនជាយើងទ្រាំលាក់ទុកនៅក្នុងចិត្តនេះគឺវាមិនអាចនឹងធូរស្បើយបានទេអញ្ចឹងអ្វីដែលយើងមើលឃើញគឺយើងលើកទឹកចិត្តរបស់ពួកគាត់គ្រប់គ្រងពួកគាត់បាទតាមរយៈការជជែករឿងរ៉ាវឬទំលាយរឿងរ៉ាវទាំងអស់ហ្នឹងចេញមកខាងក្រៅបាទហើយជាមួយនឹងកូនចៅរបស់គាត់បាទឬក៏យុវជនចំនួនក្រោយបាទដើម្បីពួកគាត់បានស្ដាប់ហើយនឹងបង្ហាញនៅការគ្រប់គ្រងក៏ដូចជាការយល់ចិត្តបាទទៅដល់ឪពុកម្ដាយឬជីដូនជីតាដែលគាត់បានឆ្លងកាត់កាលពីសម័យនេះក្នុងនាមជាអ្នកផ្សះផ្សារបួសផ្លូវចិត្តដល់ជនរងគ្រោះពីរបបខ្មែរក្រហមក្រៅពីបានជួបជនរងគ្រោះតើលោកធ្លាប់បានជួបជាមួយអតីតកម្មាភិបាលខ្មែរក្រហមដែរឬទេហើយពួកគេមានអារម្មណ៍បែបណានៅពេលរំលឹកដល់រឿងនេះអរគុណច្រើនចំពោះសំណួរនេះសំណួរល្អមែនទែនបាទបើយើងនិយាយពីការងារផ្សះផ្សាគឺយើងមិនអាចផ្សះផ្សាតែភាគីម្ខាងទេបាទនៅក្នុងសង្គមមួយយើងមានក្រុមជាច្រើនដើម្បីឲ្យសង្គមនឹងរស់នៅប្រកបដោយសន្តិភាពគឺថាយើងត្រូវតែរស់នៅជាមួយគ្នាដោយភាពចម្រុះបាទហើយអាចរស់នៅជាមួយគ្នាបានត្រឡប់មកវិញតាក់ទងទៅនឹងគេថាអតីតកម្មាភិបាលខ្មែរក្រហមគេហៅថាមួយផ្នែកទៀតជ្រុងមួយទៀតដែលយើងមិនអាចចោលបានទេហើយសម្រាប់ខ្ញុំមានការចាប់អារម្មណ៍ទៅលើប្រធានបទនេះហើយយើងក៏បានធ្វើកន្លងមកច្រើនដែររហូតដល់យើងមានគម្រោងមួយដែលយើងមានឈ្មោះថាកិច្ចសន្ទនារវាងជនរងគ្រោះនិងអតីតកម្មាភិបាលខ្មែរក្រហមអង្គការក្តីកាលណាយើងបានធ្វើហើយកាលនោះសហការជាមួយនឹងអង្គការ TPO បាទដែលគាត់មានជំនាញក្នុងការជួយគ្រប់គ្រងផ្នែកហៅថាសុខភាពផ្លូវចិត្តអញ្ចឹងយើងបានធ្វើដោយជោគជ័យមែនតើរវាងឲ្យពួកគាត់បានជួបមុខគ្នាបាទហើយជជែកគ្នាដោយផ្ទាល់ហើយគោលដៅសំខាន់គឺយើងចង់ដឹងការពិតបាទហើយនឹងស្វែងយល់បាទថាហេតុអីបានវាកើតឡើងបាទអញ្ចឹងនៅក្នុងហ្នឹងគឺថាទាំងភាគីជនរងគ្រោះគាត់ចង់ដឹងគាត់បង្ហាញថាគាត់ចង់ដឹងថាតើឪពុករបស់គាត់ឬក៏ប្តីរបស់គាត់ហ្នឹងត្រូវបានយកទៅកន្លែងណាព្រោះត្រូវបានយកចាប់ទៅបាទចាប់ទៅហើយតើមានរឿងអីកើតឡើងចំពោះគាត់បាទហើយសម្រាប់ភាគីអតីតកម្មាភិបាលខ្មែរក្រហមបាទក៏គាត់មានការបានបង្ហាញនឹងការសោកស្ដាយហើយនឹងបង្ហាញនៅរឿងរ៉ាវដែលបានកើតឡើងហ្នឹងជូនទៅដល់ភាគីជនរងគ្រោះបាទដើម្បីឈានទៅរកការផ្សះផ្សាគ្នាតាមរយៈកិច្ចខិតខំប្រឹងប្រែងលោកទឹមមីនីត្រូវបានគេទទួលស្គាល់ការងាររបស់លោកនឹងបានជ្រើសរើសជាម្ចាស់ពានរង្វាន់ស្ដីពីការទប់ស្កាត់អំពើប្រល័យពូជសាសន៍និងពានរង្វាន់ Rafael Limkin ដែលចេញឲ្យដោយការិយាល័យអង្គការសហប្រជាជាតិស្ដីពីការទប់ស្កាត់អំពើប្រល័យពូជសាសន៍នៅទីក្រុងញូវយ៉កនៅឆ្នាំ2023ខ្ញុំបានធ្វើការទៅលើយុវជនក៏ដូចជាសិស្សសាលា
មានតាមវិទ្យាល័យក៏ដូចមហាវិទ្យាល័យបាទជាច្រើនរយៈកាលជាង20ឆ្នាំនេះគឺយើងបានធ្វើច្រើនរីកសុសសាយសឹងតែទូទាំងប្រទេសតែម្ដងបាទដូចខ្ញុំបាននិយាយមែនគឺយើងធ្វើតិចប៉ុន្តែជាប្រចាំបាទអញ្ចឹងហើយជាមោទនភាពហើយមោទនភាពដែលទទួលបានពានរង្វាន់នេះជាមោទនភាពសម្រាប់យើងទាំងអស់គ្នាបាទមិនមែនមោទនភាពសម្រាប់ខ្ញុំម្នាក់ឬក៏អង្គការក្តីកណាម្នាក់ទេគឺជាមោទនភាពសម្រាប់ជាតិយើងបាទដែលយើងបានបង្ហាញឲ្យអន្តរជាតិឃើញថាយើងជាជនជាតិខ្មែរអាចមានសមត្ថភាពនៅក្នុងការដោះស្រាយបញ្ហាអតីតកាលរបស់យើងបាទដោយខ្លួនយើងពីព្រោះថាពានរង្វាន់នេះគឺមិនមែនគេជ្រើសរើសតែក្នុងប្រទេសកម្ពុជាយើងទេមានន័យថាទូទាំងពិភពលោកអញ្ចឹងហើយវាជាមោទនភាពខ្មែរយើងមួយបាទដែលអាចជាប់ជាពានរង្វាន់សម្រាប់គេហៅថា for champion for the prevention ហើយនឹង champion of Rafael Lemkin នៅក្នុងឆ្នាំ2023ថ្មីៗនេះដោយលោកដឹងហើយថាសាលាក្តីខ្មែរក្រហមបានបិទបញ្ចប់រួចអស់ហើយតាំងពីពាក់កណ្ដាលឆ្នាំ2024នេះចំពោះការកាត់ទោសមេដឹកនាំជាន់ខ្ពស់ខ្មែរក្រហមបន្ទាប់ពីបានប្រើពេលជិត20ឆ្នាំតើអង្គការក្តីករណារបស់លោកក៏ត្រូវបិទដែរឬក៏នៅតែបន្តសកម្មភាពទៅមុខទៀតបាទថ្មីបិទតែតុលាការបានបញ្ចប់ប៉ុន្តែការងារគេហៅថាដោះស្រាយអតីតកាលនេះវាមិនអាចបញ្ចប់ទៅតាមតុលាការទេព្រោះអីការងារកសាងសន្តិភាពការងារដោះស្រាយនៅយុត្តិធម៌អន្តរការនេះវាជាគេហៅថា process វាជា process ហើយសូម្បីតែតុលាការខ្លួនឯងក៏លោកនឹងដែរថាបន្ទាប់ពីតុលាការបញ្ចប់ហើយនឹងមានវិធានការសេសសល់ហើយវិធានការសេសសល់ក៏នឹងមានកម្មវិធីបន្តបន្ទាប់ទៀតដើម្បីធ្វើយ៉ាងណាជាមរតកសម្រាប់ក្មេងៗជំនាន់ក្រោយដើម្បីការរៀនសូត្របាទដូច្នេះសម្រាប់អង្គការក្តីកណានៅតែបន្តកិច្ចការងារនេះបាទហើយនឹងធ្វើការងារដែលសេសសល់ការងារណាដែលមិនទាន់បានបំពេញហើយចំពោះរូបលោកវិញតើលោកតឹមមីនីមានគោលដៅជីវិតទៅថ្ងៃមុខយ៉ាងដូចម្តេចថានឹងមានបំណងផ្លាស់ប្ដូរការងារនេះទៅរកការងារថ្មីដែរឬទេបាទខ្ញុំនៅតែស្រឡាញ់ការងារដែលខ្ញុំកំពុងធ្វើបច្ចុប្បន្នបាទហើយជាពិសេសគឺការងារដែលពាក់ព័ន្ធទៅនឹងការកសាងសន្តិភាពបាទពីព្រោះខ្ញុំជាមនុស្សមួយដែលតាំងពីក្មេងមកគឺចូលចិត្តបាទនៅក្នុងការធ្វើការបែបហ្នឹងបាទចង់ឃើញមនុស្សយើងគ្រប់រូបបាទគាត់នោះនៅបាទដោយមានសេចក្តីសុខបាទទាំងផ្លូវកាយផ្លូវចិត្តបាទដូច្នេះហើយជាចំណងចំណុចចិត្តរបស់ខ្ញុំហើយខ្ញុំក៏มันមានផែនការនៅក្នុងការផ្លាស់ប្ដូរឯដែរទោះបីខ្ញុំបញ្ចប់ពីក្តីកណាទៅប៉ុន្តែសម្រាប់ការងារជាបុគ្គលក៏ខ្ញុំនៅតែបន្តតេតងនឹងកិច្ចការងារសន្តិភាពនឹងដែរបាទ